ងមកទេសាក់ដុំឡាមកពីក្បាលអូអ្នកស្រោធ្វើអីវើយនោះលឹកបេះផ្កាតាងោគេមែនចាំខ្ញុំជួយថតផ្ញើឲ្យប្លេតែណៃក៏ខ្ញុំបានទៅបេះផ្កាកងោជាមួយស៊ីឡៃនៅឲ្យផ្លើកវត្តក្រុងតែមុនបេះញ៉ាំសុំម្ចាស់គេហើយមិនបុប្លេចាប់ទេដល់រដូវផ្កាកងោច្រើនយើងទៅឃើញថាវាខ្នាញ់ជាមួយនឹងពើផ្កាចឹងទៅក៏ត្រាំបានទេនេះមកបេះដើម្បីឆ្នៃធ្វើជាម៉ូតឆ្នៃប្រឌិតដែលយកផ្កាកងោហើយនឹងស្លឹកវានេះយកមកដេរដើម្បីធ្វើជាសម្ពត់ហើយនឹងឈុតយកមកបង្ហាញពួកម៉ែបងប្អូនទស្សនាចង់ដឹងថាម៉ូតហ្នឹងវាចេញទៅបែបណាកុំតិនព្រិចភ្នែកនឹងដូរប៉ោះតាណាមើលឲ្យចាប់សិនឈុតនេះដែរគឺខ្ញុំបានយកផ្កាវាយកមកដេរតតគ្នានៅលើស្បៃដើម្បីធ្វើជាសម្ពត់វែងហើយឈុតងាណែដែរអត់សម័យថានឹងចេញម៉ូតជាបែបបុរាណទេតែដល់ពេលយកមកស្លៀកវាចេញបែបបុរាណលុកឡាច់ឈុតភូមាពួកម៉ែបងប្អូនណាខ្លះស្គាល់ប្រទេសមីយ៉ាន់ម៉ាដែលឃើញខោអាវឈុតរបស់មីយ៉ាន់ម៉ាដល់ពេលខ្ញុំយកមកស្លៀកឲ្យម៉ូដែលហើយពេលថតហើយបានឃើញម៉ូដហ្នឹងថាចំមិនមើលទៅស្ដៀងឲ្យខោអាវជនជាតិមីយ៉ាន់ម៉ាឈុតនេះដែរគឺអាចបានឌីហ្សាញមានប៉ាន់កម្រូស្អីទេគឺថាដេសាន់ឌីបិទភ្នែកមើលសិនថាចេញម៉ូតសិនដីតែកម្រងដែលចង់បានគឺថាចង់ឲ្យវាចេញកដាទ្រូងប្រេករវាងភ្នំថៃសាន2ហ្នឹងណាតែចៃដន្យនៅពេលដែលយកមកស្លៀកវាអត់ខាត់ស្អាតហ៎មានតែដេភ្ជាប់ភ្នំនឹងវិញដោយអ្នកទាំងអស់គ្នាបានឃើញសកម្មភាពស្លៀកនេះឃើញតែបូនម៉ូតចែកឯងម៉ូតគឺថាប្រេរវាងភ្នំថៃសាន2ហ្នឹងដើម្បីកម្អោចិត្តគ្នាឃើញគ្នាដល់អញ្ចឹងណាតែដល់ពេលយើងរៀបចំឲ្យអញ្ចឹងទៅវាអត់សោះឃើញសំណំស្អាតមានតែទាញចូលក្នុងវិញទៅដេចូលក្នុងវិញទៅវាចេញម៉ូតបែបបុរាណបែបឈុតស្តៀងជាមួយនឹងម៉ូតរបស់ខ្មែរយើងផងប៉ុន្តែអើដល់ពេលយើងថតចេញជារូបភាពនៅវីដេអូមកខ្ញុំក៏សម័យឃើញឈុតប្របីនេះមានប្របីនេះឈុតបែបជនជាតិមីយ៉ាន់ម៉ាស្លៀកនោះតែឈុតនេះក៏ស្តៀងជាមួយនឹងម៉ូតខ្មែរបុរាណយើងដែរហើយម៉ូដែលឲ្យស្លៀកថ្ងៃនេះគឺកញ្ញាស្លឹកឈើឈុតដែលថតថ្ងៃនេះដែរគឺយើងថតគៀន10នៅជាតិលបងបរិយព្រមៀងកោផាឡេដែលសារ៉ាដងតែតែថតគេក្នុងខ្នងហ្នឹងទៅហើយកុំអោយថា background ដដែលយើងមកថតនៅគៀនលបងនៅកន្លែងនោះវាមាន10មានប្រៃច្រើនហ្នឹងទៅវាទេសភាពធម្មជាតិកុំអោយថាឲ្យឈុតបុរាណហើយយើងថតនៅកន្លែងសម័យទំនើបយើងជិះមកថតកន្លែងបុរាណលក្ខណៈធម្មជាតិមានវាស្រែមាន10មានប្រៃហើយមួយវិញទៀតហើយឥឡូវនេះគឺថាសម្បូរការកងោមែនទេនៅក្នុងក្រុងសៀមរាបនៅតាមដងផ្លូវហើយនៅតាមផ្ទះពួកម៉ែបងប្អូនមួយចំនួនគឺថាសម្បូរទៅដោយការដាំដើមកងោដើម្បីលម្អទៅលើដងផ្លូវដោយសារផ្ការបស់វានឹងក្នុងរដូវនេះគឺថាចេញរីកស្គូស្គាយស្រស់ស្អាតតែម្ដងពេញផ្លូវហើយលើពួកឲ្យមានថ្មីថ្មីនេះឲ្យមានខាតមួយចំនួនដែលមានការដាំលម្អផ្លូវជាមួយនឹងដើមនំការកងោជាច្រើនអ្នកទាំងអស់នេះដឹងទេថាតើខាតណាដែលសម្បូរទៅដោយផ្ការកងោច្រើនជាងគេបងប្អូនណាឆ្លើយត្រូវចាំខ្ញុំឲ្យមួយបាទខ្ញុំឆ្នៃម៉ូតឲ្យស្អាតតែម្ដងជាមួយនឹងឈុតផ្កាកងោក្នុងរដូវខែនេះចឹងបើឆ្លៃត្រូវខ្ញុំនឹងឌីហ្សាញឲ្យស្រស់ស្អាតតែម្ដងជូនអ្នកទាំងអស់គ្នាអ្នកដែលស៊ីត្រូវថាខេតណាដែលសម្បូរតដោយផ្កាកងោច្រើនជាងគេហើយសូមផ្ញើរូបភាពហើយខមមិនខាងក្រោមឲ្យខ្ញុំមើលផងសូមអរគុណច្រើនអ្នកទាំងអស់គ្នាដែលបានទស្សនាវីដេអូឆ្នៃម៉ូតរបស់ខ្ញុំដែលធ្វើអំពីផ្កាកងោកុំភ្លេចជួយឡាជូសៀនិង follow page ថ្មីរបស់ខ្ញុំម្នាក់មួយនឹងផងដើម្បីតាមដាននូវទស្សនាមើលវីដេអូថ្មីៗផ្លែផ្លែដែលពួកយើងច្នៃពីស្លឹកឈើប្រែផ្ការុក្ខជាតិធម្មជាតិជួបគ្នាវីដេអូក្រោយទៀតបាយបាយ